មហាសិទ្ធីអាយុ70ឆ្នាំរៀបការលើកដំបូងក្នុងជីវិតនិងនារី20ឆ្នាំបណ្ដាការវិញញាក់សាច់កាលពីពេលថ្មីថ្មីនេះបានផ្ទុះការផ្សព្វផ្សាយមួយនៅលើបណ្ដាញសង្គម Facebook ក្នុងប្រទេសថៃបន្ទាប់ពីរូបថតនៃពិធីមង្គលការមួយត្រូវបានគេបង្ហោះនិងចែកចាយយ៉ាងព្រំព្រៀតដោយសារតែវត្តមានកូនកំលោះនិងកូនក្រមុំមើលទៅមានអាយុខុសគ្នាឆ្ងាយព្រោះខាងកូនកំលោះមានវ័យបងប្អូនក្រមុំដល់ទៅ50ឆ្នាំបើតាមការចុះផ្សាយបានឲ្យដឹងថាកូនកំលោះគឺមានអាយុ70ឆ្នាំជាប្រធានក្រុមហ៊ុននិងម្ចាស់ហាងកាហ្វេដ៏ល្បីមួយក្នុងស្រុកថៃដែលរូបលោកគឺជាកំលោះចាស់មិនធ្លាប់មានគូកំណាន់ចិត្តមួយណាឡើយនាពេលកន្លងមកហើយនេះក៏ជាលើកដំបូងក្នុងជីវិតដែលលោកបានភ្ជាប់ចំណងអពីពិពាជាមួយនឹងភរិយាដែលជានារីវ័យក្មេងនិងប្អូនខ្លួនរហូតដល់ទៅ50ឆ្នាំសម្រាប់ពិធីមង្គលការនេះមហាសិទ្ធីជាម្ចាស់ក្រុមហ៊ុននិងជាម្ចាស់ហាងកាហ្វេដ៏ល្បីខាងលើបានជូនបណ្ណាការដល់គ្រួសារខាងភរិយានូវទឹកប្រាក់ចំនួន20លានបាតដែលមានចំនួនប្រហែល 662,471 ដុល្លារអាមេរិកហើយអ្វីដែលចាប់អារម្មណ៍ជាងនេះបើទោះបីជាទទួលបានការជូនពរជ័យប៉ុន្តែកំលោះចាស់អាយុ70ឆ្នាំនិងភរិយាវ័យ20ឆ្នាំនេះក៏ទទួលបានមតិអវិជ្ជមានជាច្រើនតាំងពីចាប់ផ្ដើមរហូតដល់ចប់កម្មវិធីហើយទោះបីជាយ៉ាងនេះក្ដីក៏គូស្នេហ៍នេះនៅតែកាន់ដៃគ្នាយ៉ាងរីករាយសម្រាប់កម្មវិធីរបស់ខ្លួនដដែលចាប់ប្រិមិត្តជាទីគ្រប់រាប់អានមហាសិទ្ធីអាយុ70ឆ្នាំបានរៀបការជាលើកដំបូងជាមួយនឹងភរិយាដ៏ស្រស់ស្អាតវ័យ20ឆ្នាំចំណែកឯបណ្ដាការវិញគឺញាក់សាច់ត្រឺត្រឺតែម្ដងគឺខាងកូនកំឡោះបានជូនទៅខាងស្រីដល់ទៅ20លានបាតឯណោះឬស្មើនឹង660,000ដុល្លារជាងចាគឺជារឿងមួយដែលមិនធម្មតាទេគឺចំនួនទឹកប្រាក់បណ្ដាការនេះគឺច្រើនសន្ធឹកសន្ធាប់មែនទែនហើយក្នុងនេះដែរក៏ជូនពរទៅដល់លោកអ៊ំហើយនិងបងប្អូនស្រីឲ្យជួបតែសុភមង្គលពេញមួយជីវិតចាឲ្យក៏សូមបញ្ជាក់បន្តិចថាគឺរឿងរ៉ាវនេះកើតឡើងនៅក្នុងប្រទេសថៃដោយកូនកំឡោះគឺជាកំឡោះចាស់ចាចាចំពោះអត្ថបទនេះនាងខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងសូមបន្តជូនអត្ថបទជាបន្តតទៅទៅនឹង Single You Page នារីអាឡម៉ង់ម្នាក់បែកគំនិតចង់រៀបការជាមួយនឹងយុនហោះជារឿងដ៏គួរឲ្យចម្លែកមួយដែលស្ត្រីជនជាតិអាឡម៉ង់ម្នាក់បែរជាមានគំនិតប្រេះប្រាសទៅចង់រៀបការជាមួយនឹងយុនហោះទៅវិញនាងម៉ាឈលីខប់គីមានអាយុ30ឆ្នាំមកពីរដ្ឋធានីបេលីនប្រទេសអាល្លឺម៉ង់បានបង្ហាញចំណាប់អារម្មណ៍ដែលធ្វើឲ្យមហាជនជាច្រើនសឹងហួសចិត្តអស់សំណើចជុំវិញនឹងរឿងរ៉ាវដែលរូបនាងបានអួតសរសើរពីយន្តហោះ Boeing 737ដល់800និងថែមទាំងមានគម្រោងចង់រៀបការជាមួយថែមទៀតផងមីឈលីបាននិយាយថានាងបានស្រឡាញ់យន្តហោះ Boeing ប្រភេទនេះអស់រយៈពេល5ឆ្នាំមកហើយយន្តហោះ Boeing 737ដល់800គឺពិតជាមានភាពតាក់ទាញខ្លាំងណាស់និងស្អាតកប់មែនទែនសម្រាប់ខ្ញុំជាការពិតវាត្រូវបានផលិតឡើងយ៉ាងល្អឥតខ្ចោះហើយក៏ជាយន្តហោះដ៏ស្រស់ឆើតបំផុតហើយអ្វីដែលរឹតតែពិសេសនោះ Michelin នាងថែមទាំងបានដាក់ឈ្មោះឲ្យយន្តហោះនោះថា Darling បងសំឡាញ់ Michelin បានបន្តថាទំនាក់ទំនងរវាងនាងនិងយន្តហោះនោះពុំមែនជារឿងងាយស្រួលនោះឡើយហើយវាក៏ជាពេលវេលាដ៏លំបាកសម្រាប់នាងដូចគ្នាដោយសារតែការស្រឡាញ់ខ្លាំងពេក Michelin ក៏បានធ្វើយន្តហោះគំរូឬយន្តហោះជ័រធំល្មមមួយគ្រឿងដើម្បីឲ្យនាងបានមានឱកាសច្រើននៅជាមួយនឹងវានិងបានគេងអស់វារៀងរាល់ថ្ងៃបំពេញនូវក្តីស្រមៃនិងការស្រឡាញ់ដែលនាងមានផងដែរ Michelin បាននិយាយថាខ្ញុំពិតជាចង់រៀបការជាមួយនឹងសំណប់ចិត្តយន្តហោះនឹងរបស់ខ្ញុំខ្លាំងណាស់និងរស់នៅជាមួយនឹងវានៅក្នុងរោងដាក់យន្តហោះតែម្ដងវាគឺគ្រាន់តែជាសេចក្តីស្រឡាញ់ដ៏ពិសេសមួយដែលខ្ញុំមានហើយក៏មិនបានធ្វើឲ្យនរណាម្នាក់ឈឺចាប់នោះឡើយបើតាមប្រភពបានឲ្យដឹងថា Michelin ដាក់ចិត្តស្រឡាញ់យន្តហោះបែបនេះក៏ដោយសារតែការពីនាងជាយន្តហោះដំបូងបង្អស់ក្នុងឆ្នាំ2013នាងមានអារម្មណ៍មិនស្រួលនោះឡើយក្រោយមកនៅក្នុងអំឡុងឆ្នាំ2014ខែមីនានាងក៏បានឡើងជាយន្តហោះប្រភេទ Boeing 737ដល់800នេះរហូតធ្វើឲ្យនាងចាប់ចិត្តនិងស្រឡាញ់វាខ្លាំងតែម្ដងក្រោយៗមកដោយសារតែចិត្តស្រឡាញ់ Michelin ក៏បានមានឱកាសអនុញ្ញាតឲ្យចុះក្បាលយន្តហោះប្រភេទនេះតែឯងនៅអាកាសញ្ញឋានក្នុងរោងទុកយន្តហោះ Michelin បាននិយាយថានៅពេលដែលនាងបានជួបយន្តហោះនេះផ្ពាល់របស់នាងប្រឹងសើចញញឹមឡើងឈឺអស់ហើយនាងថានាងគឺជានារីដ៏សំណាងនិងរីករាយបំផុតក្នុងលោកនេះនៅពេលដែលនាងបាននៅជាមួយនឹងវាយន្តហោះនេះប្រៀបបីដូចជានាងទទួលបាននៅអវ័យសពគ្រប់បែបយ៉ាងដែលនាងចង់បានយ៉ាងដូចនេះដែរនៅពេលដែលខ្ញុំប៉ះស្លាបរបស់វាខ្ញុំពិតជារំភើបបែកញើសបាត់ដៃតែម្ដង
មីឈេលីនិយាយថាចុងក្រោយថានាងជាមនុស្សម្នាក់ដែលខុសប្លែកពីអ្នករកគ្នាប៉ុន្តែមិនថាយ៉ាងណានាងពិតជាមានក្តីស្រឡាញ់ពិតចំពោះបូអ៊ីង737និងចង់រៀបការជាមួយវាខ្លាំងណាស់ចាតើចំពោះប្រិមិត្តយល់យ៉ាងណាដែរចំពោះអត្ថបទនេះនេះគឺជារឿងប្លែកមួយតកតងទៅនឹងនារីអាលម៉ង់ម្នាក់គាត់ប្រហែលជានៅស៊ីងកយូពេកមកទៅនោះបានជាបែកកំណត់ចង់រៀបការជាមួយនឹងយន្តហោះប្រភេទ Boeing 737តែម្ដងហើយប្រហែលមកទៅប្រុសមួយចំនួននៅខាងប្រទេសគាត់នឹងប្រហែលជាខកចិត្តមិនស្ទើរទេដែលសេះស្អាតរូបនេះទៅមានបំណងចង់រៀបការជាមួយយន្តហោះបែបនេះចា៎ហើយចំពោះអត្ថបទនេះនាងខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុនេះសូមអរគុណសូមជម្រាបលា